ជំរាបសួរពុកម៉ែបងប្អូនអរគ្នាបាទនេះជាស្រូវរំដួល4ខែប៉ុន្តែបើយើងគិតពីធ្វើទល់តែចេញទុំម៉ែបងប្អូននឹង5ខែអញ្ចឹងណាបាទ5ខែហើយតាមពិតទៅស្រូវរំដួលយើងគិតថាបើស្ទុងបាទបើស្ទុងមានន័យថាវាបែកគុំល្អស្អាតអញ្ចឹងណាបាទហ្នឹងហើយសម្រាប់បើយើងព្រោះពុកម៉ែបងប្អូនបាទនេះស្រូវពង្រោះបាទពង្រោះកាលណាដែលវាដើមអត់បែកគុំយើងដាក់ជីតិចជីមិនដល់ឬក៏យ៉ាងម៉េចពុកម៉ែបងប្អូនអរគ្នាបាទមើលនេះមានន័យថាវាគុំអត់សូវធំទេវាអត់សូវបែកពុកម៉ែបងប្អូនអរគ្នាហើយដើមក៏ទៅអំពើតាមនឹងដែរអញ្ចឹងណាពុកម៉ែបងប្អូនអរគ្នាបាទដើមអំពើចេញមកគួរឃើញតិចទិន្នផលខ្ញុំជឿថាវាអត់បានប្រមាណទេអញ្ចឹងណាពុកម៉ែបងប្អូនអរគ្នាបាទអញ្ចឹងពុកម៉ែបងប្អូនឲ្យគាត់ធ្វើរំដួលដូចថាស្ទុងហើយនឹងព្រោះក្រាស់ព្រោះស្ដើងប្រហែលជាគាត់ធ្លាប់ជួបហើយប៉ុន្តែឥឡូវខ្ញុំក៏ធ្លាប់ជួបដែរអញ្ចឹងណាបាទស្ដើងបើសិនតែយើងមិនដឹងពីរបៀបដាក់ជីវាឲ្យបែកគុំឬដីយើងមិនមានទិន្នផលល្អមានជីជាតិទេបាទមានអាចគោអាចជ្រូកអាចមាន់ទេយើងពឹងផ្អែកទៅលើជីតែម្ដងមានន័យថាបើយើងដាក់ជីមិនគ្រប់គ្រាន់មិនតាមថ្ងៃការកំណត់របស់គេវាអត់បែកគុំទេហើយទិន្នផលក៏វាអត់បានល្អដែរពុកម៉ែបងប្អូនមកមើលរំដួលស្រែនេះទៅឃើញហើយបាទដើមរង្វើលហើយមានន័យថាចេញមកគួរក៏រង្វើលតាមនឹងដែរអញ្ចឹងណាបាទអញ្ចឹងសម្រាប់សូវរំដួលបើយើងធ្វើបាទយើងជួបហើយអញ្ចឹងណាពុកម៉ែបងប្អូនហើយចាំខ្ញុំមានវីដេអូមួយទៀតជូនឲ្យបងប្អូនមើលគឺរំដួលដែលគេព្រោះក្រាស់វាយ៉ាងម៉េចចឹងណាពុកម៉ែបងប្អូនអរគ្នាបាទចាំមើលភាគបន្តទៀតណាពុកម៉ែបងប្អូនបាទអញ្ចឹងបាទនេះបងប្អូនមើលជាក់ស្ដែងបាទដើមហ្នឹងវាអត់សូវបែកប្រមាណទេអញ្ចឹងណាអញ្ចឹងទិន្នផលវាចាញ់អាក្រាស់ហើយបាទទោះបីក្រាស់វាដើមច្រើនមិនសូវបែកប៉ុន្តែវាបានដើមច្រើនគួរណែនល្អទិន្នផលវាទៅតាមនឹងដែរសម្រាប់សើបង្រោះពុកម៉ែបងប្អូនបាទស្ទុងអាហ្នឹងវារបៀបផ្សេងបែកគុំអីចឹងណាបាទហ្នឹងហើយនេះបងប្អូនបាទល្អប៉ុន្តែដើមរង្វើលគួរក៏រង្វើលដែរទិន្នផលក៏វាអត់ច្រើនអញ្ចឹងណា